កងដៃស្រោបប្រាក់ទៅតែស្រោបរួចចំនួន4កងថ្មីទៀតហើយពុកម៉ែបងប្អូនបាទហើយចំពោះរចនានៃការចិតក្បាច់គឺស្អាតភ្លឺភ្លេកតែម្ដងវគ្គនេះគឺកាន់តែពិសេសបាទហើយទាំងទឹកនៃសាច់ថ្មគឺពណ៌បៃតងស្រងាត់ស្រស់ស្អាតតែម្ដងស្អាតណាស់ចំពោះកងទាំង4នេះគឺតម្រូវជាមួយនឹងគីឡូបងស្រីប្អូនស្រីគីឡូ7លើសតិចតួចមកដល់គីឡូ5ក្រាស់បាទគឺអាចពាក់បានបាទហើយធានាជូននៅគុណភាពនៃការស្រោបគឺមិនរបេះរបូតសាច់ប្រាក់ចេញពីកងនោះទេដោយសារតែខ្ញុំមានបច្ចេកទេសរួមជាមួយនឹងជាងស្រោបបាទយើងពិភាក្សាគ្នារកចំណុចមួយដែលស្រោបហើយគឺមិនរបូតជាដាច់ខាតនេះជាចំណុចអាចកំបាំងសម្រាប់ជាងអញ្ចឹងពុកម៉ែបងប្អូនបងស្រីប្អូនស្រីបាទស្រឡាញ់នៅកងស្រោបហើយពាក់មានគុណភាពមិនខ្លាចរបូតរបេះចេញពីសាច់កងបាទគឺធានាជូននៅក្នុងពេលនេះខ្ញុំមានចំនួន4កងបាទចំពោះការស្រោបសាច់ប្រាក់ជាក់ស្ដែងគឺមិនក្រាស់មើលទៅក្មីងក្មៀងនោះទេស្ដើងល្មមបាទហើយចិត្តក្បាច់រចនាមកភ្លឺភ្លេកបែបនេះនៅក្រោមពន្លឺព្រះអាទិត្យឬក៏ពន្លឺអំពូលឬក៏ក្រោមម្លប់ឈើគឺស្អាតម្យ៉ាងម្យ៉ាងមួយបែបមួយបែបទៅតាមទេសភាពដោយឡែកដោយឡែកពីគ្នាបាទស្អាតណាស់បាទស្អាតចំពោះតម្លៃកងមួយ110ដុល្លារទេពុកម៉ែបងប្អូនតែ110ដុល្លារទេបាទគឺហ្វ្រីសេវាផ្ញើជូនបងស្រីប្អូនស្រីស្រឡាញ់នៅកងស្រោបមិនចង់ពាក់កងលាតបាទអាចមើលហើយពិចារណាបានបើសិនជាត្រូវចិត្តហើយអាចជឿបាននៅក្នុងពេលនេះបាទបើជឿមិនទាន់កំងលើកក្រោយអាចថានឹងរងចាំបាទអរគុណច្រើន